ជម្រាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនដែលចេះញ៉ាំកាហ្វេនៅពេលដែលគាត់បានផ្លាស់ប្ដូរមកញ៉ាំវិកាហ្វេខ្ញីខ្មៅតើមានលក្ខណៈខុសគ្នាយ៉ាងណាខ្លះសូមស្ដាប់ការអត្ថាធិប្បាយដោយអ្នកនាងដែលល្បីឈ្មោះគឺអ្នកនាងខ្ញីខ្មៅដូចខាងក្រោមនេះជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំអ្នកនាងខ្ញីខ្មៅអរគុណពិធីករដ៏ស្រស់ស្អាតដែលផ្ដល់ឱកាសឲ្យនាងខ្ញុំបង្ហាញពីគុណប្រយោជន៍ពីការផ្លាស់ប្ដូរញ៉ាំកាហ្វេផ្សេងមកញ៉ាំវិកាហ្វេខ្ញីខ្មៅមានដូចតទៅផ្ដល់ធម្មពលនិងអារម្មណ៍ស្រស់ស្រាយគ្រប់គ្រងជាតិស្ករក្នុងឈាមនិងលាងសម្អាតជាតិពុលបញ្ចុះបរិមាណកូលេស្តេរ៉ុលនិងសម្រួលចលនាឈាមរត់ថែទាំសុខភាពក្រពះពោះវៀននិងពង្រឹងការរំលាយអាហារមានលក្ខណៈប្រឆាំងការរលាកនិងប្រឆាំងអុកស៊ីតកម្មខ្ពស់ថែទាំសុខភាពបេះដូងនិងសម្រួលសម្ពាធឈាមសម្រួលសរសៃសន្លាក់និងជំនួយឆ្អឹងគ្រប់គ្រងទម្ងន់និងថែរក្សាសម្រស់ស្បែកពង្រឹងប្រព័ន្ធធរដុតរំលាយអាហារក្នុងរាងកាយបង្កើនធម្មពលខួរក្បាលនិងពង្រឹងការចងចាំសូមបងប្អូនទំនាក់ទំនងមកលោកអៀបច័ន្ទមូនីទូរស័ព្ទលេខ010 50 50 41 071 9518 85 385 780 7060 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 60